បើគេឃើញគេច្បាស់ជានិយាយដើមហីមែនហើយខ្ញុំអត់គួរណាឲ្យប្រុសផ្សេងមកចេញចូលផ្ទះខ្ញុំផ្ដេសផ្ដាសជាពិសេសគឺលោកលោកហ្នឹងឯងគឺជាប្រុសផ្សេងអញ្ចឹងលោកមិនគួរណាចេញចូលផ្ទះខ្ញុំទេតែលោកសក្តិមិនមែនទេណាពេលនេះគាត់ហើយនឹងខ្ញុំកំពុងតែស្រឡាញ់គ្នាអញ្ចឹងគាត់មិនខុសទេអញ្ចឹងលោកចេញពីទីនេះហ៎ខេម៉ាមិនបើនេះនិយាយយ៉ាងដាក់ខ្ញុំខេម៉ានិយាយបានមែននេះនិយាយខុសអីបើពួកឯងបានចាប់គ្នាហើយហ្នឹងជាមិត្តភាពក៏គ្មានជាអីផ្សេងក៏គ្មានប៉ុន្តែយើងជាបាត់មាត់ហ៎សក្តិឯងចង់ឲ្យខ្ញុំសោកឯងមែនទេលោកពីទូលោកចេញពីផ្ទះខ្ញុំមកទីនេះអត់ស្វាគមន៍លោកទេលោកពីទូលោកកុំរឹងរូសអញ្ចឹងបានអត់លោកមកផ្ទះខ្ញុំជួយអីឆាប់ឆាប់ចេញទៅវិញណាហេតុអីត្រូវដេញប្តីខ្លួនឯងហ៎ខ្ញុំជាប្តីនឹងលោកសវងឯងចេញចេញពីផ្ទះខ្ញុំចេញមិនលែងខ្ញុំមិនលែងជាដាច់ខាតផ្ទះនេះជាផ្ទះនេះហើយនាងក៏ជាកម្មសិទ្ធិរបស់ខ្ញុំដែរខ្ញុំមិនព្រមឲ្យនាងទៅនរណាគេទេមិនថាសក្តិឬក៏ជាណាលោកពីតលោកកុំធ្វើឲ្យប្រែប្តាឆាប់ចេញចេញពីទឹកខ្ញុំកុំសង្ឃឹមឲ្យសោះខ្ញុំមិនលែងនេះបើនាងហ៊ានទៅដេញខ្ញុំទៀតណាខ្ញុំនឹងធ្វើឲ្យនាងឃើញថាខ្ញុំជាមនុស្សប្រុសតែម្នាក់គត់ដែលមានសិទ្ធិលើនេះនាងជាមនុស្សស្រីរបស់ខ្ញុំតែម្នាក់គត់លេចលេចខ្ញុំលេចខ្ញុំទៅលោកពីទូខ្ញុំគ្មានថ្ងៃលែងលោកពីទូលោកមានអ្នកនាងនារតីហើយហើយលោកមិនអាចធ្វើឲ្យផ្ដេសផ្ដាជាមួយនឹងស្រីផ្សេងបានមែនខ្ញុំមាននារតីហើយនាងមានមិត្តខ្ញុំអញ្ចឹងពួកយើងលួចលាក់គ្នាហ្មងតើ